ឃើញទេឃើញលុយបងប្អូនឃើញលុយឃើញអត់ឥឡូវបាត់ពាណិជ្ជកម្មផឹងឃើញអត់ណាឥឡូវ delete ពាណិជ្ជកម្មចោលអស់ហើយនេះអេមអេមបាទជំរាបសួរសួស្តីបងប្អូនទាំងគ្នាចឹងថ្ងៃនេះខ្ញុំមានវីដេអូមកបរៀនបងប្អូនអរគ្នាអំពីរបៀបបិទពាណិជ្ជកម្មនៅលើទូរស័ព្ទ Android ណាព្រោះមួយសារនេះឃើញបងប្អូនអរគ្នាប្រើ Android មានបញ្ហាជួបពាណិជ្ជកម្មច្រើនអញ្ចឹងណាចឹងជាដំបូងបងប្អូនអរគ្នាចុចចូលមកនេះចុចចូលទៅ download កម្មវិធីមួយមកនេះកម្មវិធីនេះឈ្មោះថា Poppy Ad Detector ណាហើយបងប្អូនអរគ្នាចុច down វាមកនេះដូចរូបដែលខ្ញុំដាក់នៅខាងលើនេះមកឥឡូវទៅការ down វាហើយទៅពី down វាបានហើយបងប្អូនអរគ្នាចុចចូលមកចុច click និចវាមកអញ្ចឹងចុចនិចវារហូតចុចសញ្ញាព្រួយអញ្ចឹងទៅមុខទៅមុខរហូតទៅចឹងដល់កន្លែងនេះបងប្អូនអរគ្នាចុចយកអាខាងស្ដាំនេះមកហើយវាលោតពាណិជ្ជកម្មអញ្ចឹងបងប្អូនចាំវាបន្តិចមកថាបងប្អូនជិលចាំទេក៏ចុចចាញ់ខ្វែងចុចអីមកណាតែបើថានេះទេចាំវាគេចាំតើអញ្ចឹងតែវាចេញមកចេញនេះវាឲ្យយើងទៅបើកនៅក្នុងកម្មវិធីអញ្ចឹងហើយបងប្អូនទៅបើកមកអញ្ចឹងចុចបើកមកបើហើយបន្ទាប់មកយើងថយវិញថយវិញមកចូលបន្តទៀតចុចនិចវាបន្តទៀតនេះដល់កន្លែងនេះបងប្អូនអរគ្នាចុចមកចុចតាមវាហ្នឹងអាកសារតែកន្លែងនេះវានឹង slow អញ្ចឹងទៅពេលទៅវា slow ទៅខ្ញុំចុច back វាមកវិញនេះចុចដូចខ្ញុំអញ្ចឹងមកនេះចុចបើវាម្ដងទៀតមកឥឡូវចុចមកវាឲ្យយើងបើថាអនុញ្ញាតអីចឹងណានេះអាកន្លែងនេះខ្ញុំលុបពាណិជ្ជកម្មតែលុបជ្រុលលុបទៅប៉ះ Telegram គេលុប Telegram គេបាត់ចឹងនេះកន្លែងនោះយើងចុចលុបវាមកគេចុច delete delete ពាណិជ្ជកម្មមកតែខ្ញុំច្រឡំដែរទៅចុច delete app គិតចឹងក៏ដកមកវិញមកតែអានេះ app នេះគឺចាប់បានមេណាអ្នកគ្នាអញ្ចឹងយើងត្រូវបិទវាមួយទៀតដោយសារវាអត់ទាន់ឃើញមានរូបភ្នែកនោះអញ្ចឹងយើងចូលវាទៅបើកនៅ setting មួយទៀតនឹងចុចចូលកន្លែង setting មកបងប្អូនអរគ្នារកពាក្យថាកម្មវិធីមកតាមទូរស័ព្ទដៃរបស់បងប្អូនណារកកម្មវិធីវាមកហើយបើកកន្លែងអនុញ្ញាតកន្លែង allow វាបើកមកចាក់ចាំវាបន្តិចនេះកំពុងដំណើរការអូខេចឹងបងប្អូនបើកមកនេះអូសរកម្មវិធីដែលយើងដោនមកខ្ញុំមកតែបើចុចបើកអនុញ្ញាតវាអូខេឡើងទៅការរឡើងបើកសិនចឹងនេះបើកបានហើយចុច open មកបើឲ្យវាអនុញ្ញាតឲ្យវាអាចគ្រប់គ្រងកម្មវិធីនឹងបានណាចឹងបន្ទាប់ពីបើហើយនេះចាំមើលវាមកគេរខ្ញុំបើហើយហើយនេះបងប្អូនអរគ្នាចុចចុចដូចខ្ញុំចេះមកចុចតាតាវាមករហូតមកចឹងវាបានហើយនេះឃើញអត់វាចេញរូបភ្នែកកាលមុនវាអត់ចេញទេតែនេះចេញហើយចឹងចេញរូបភ្នែកគឺបានហើយនេះឥឡូវនីយកម្មគឺបាត់អស់ហើយអស់ហើយមាននីយកម្មទៀតទេអេមអេមបងប្អូនអូខេអេមបាត់នីយកម្មមកហើយអញ្ចឹងសាកធ្វើទាំងអស់គ្នាបងប្អូនសម្រាប់អ្នកប្រើ Android ជួបច្រើននឹងអាជាពាណិជ្ជកម្មជាអីចា៎អញ្ចឹងបើពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណ។